បាទសួស្តីបងបងសម្រាប់បងបងដែលគាត់មានតម្រូវការជាប្រភេទនៃការដែលធន់នឹងទឹកសុខក្នុងការមើលម៉ោងបងប្អូនអាចមកមើលម៉ូតនេះបានចំពោះម៉ូតនេះយើងមាន3ពណ៌នៅក្នុងស្ទុកយើងមានពណ៌ក្រហមពណ៌ខ្មៅនិងពណ៌ត្រីអ៊ីចំពោះនៃការនេះយើងអាចពាក់ត្រូវភ្លៀងត្រូវទឹកបានហើយវាមានការពារជំរាបទឹកដល់50ម៉ែត្រជាពិសេសនៅពេលយប់វាមានភ្លើងសម្រាប់បងប្អូនជួយមើលងាយស្រួលក្នុងការបងប្អូនមើលម៉ោងចឹងបើសិនជាបងប្អូនមានតម្រូវការឬបងប្អូនចង់កម្មង់ចង់សួរពណ៌មានបន្ថែមអីបងប្អូនអាចចូលពេកបានអរគុណ